ពូនាងខ្ញុំអឿនស្រីមុំចាហើយក៏សូមជូនបទចម្រៀងមួយបទស្រឡាញ់បង365ថ្ងៃចាហើយបទចម្រៀងមួយបទនេះដែរគឺជាការសំណូមពររបស់លោកអឿនសុផាតនៅទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាចាហើយមួយបទនេះដែរគឺបងប្រុសក៏សូមផ្ញើជូនដល់ភរិយានិងមិត្តភក្តិធ្លាប់រៀនជាមួយគ្នានៅវិទ្យាល័យស្តុកតុនទាំងអស់ចាហើយទី2គឺជាការសំណូមពររបស់លោកនីសាលឿនសូមផ្ញើជូនឧត្តមភរិយានិងមិត្តភក្តិទាំងអស់ចាហើយទី3គឺជាការសំណូមពររបស់លោកពូតាល់ហើយលោកពូក៏សូមផ្ញើជូនដល់ឧត្តមភរិយានិងមិត្តភក្តិទាំងអស់ចាហើយទី4ជាសំណូមពររបស់លោកវែងសូមផ្ញើប័ណ្ណចម្រៀងមួយប័ណ្ណនេះដែរជូនដល់ឧត្តមភរិយានិងមិត្តភក្តិទាំងអស់ក្រន់ស្ដាប់កំសាន្តផងដែរចាហើយទី5គឺជាការសំណូមពររបស់លោកកាំងហើយប័ណ្ណចម្រៀងមួយប័ណ្ណនេះគឺលោកពូកាំងក៏សូមផ្ញើជូនដល់ឧត្តមភរិយានិងមិត្តភក្តិទាំងអស់ចាហើយទី7គឺជាការសំណូមពររបស់ស្រីនាងរស់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាហើយក៏សូមផ្ញើជូនដល់ឧត្តមស្វាមីរបស់លោកស្រីផងដែរចាហើយទី8នេះដែរគឺជាការសំណូមពររបស់សុភភើវីដេអូរស់នៅសៀអាថុលវ៉ាស៊ីនតោនស្ទេតផ្ញើជូនអតិថិជននិងផ្ញើជូនដេនីវីដេអូស្ថិតនៅអេសធីពូលចាហើយក៏សូមផ្ញើជូនដល់ខ្មែរសបស្ថិតនៅអេសធីពូលអឹមអែនព្រមទាំងអតិថិជនរបស់លោកទាំងអស់ចាហើយក៏ផ្ញើជូនផ្សារសេរីសោភ័ណស្ថិតនៅឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាហើយក៏ផ្ញើជូនដល់លូរីមីនីម៉ាកេត L13CA ព្រមទាំងអតិថិជនទាំងអស់ក្រុមស្ដាប់កំសាន្តចាំ
ូនាងខ្ញុំអឿនស្រីមុំចាហើយក៏សូមជូនបទចម្រៀងមួយបទស្រឡាញ់បង365ថ្ងៃចាហើយបទចម្រៀងមួយបទនេះដែរគឺជាការសំណូមពររបស់លោកអឿនសុផាតនៅទីក្រុង Stockton រដ្ឋ California ចាហើយមួយបទនេះដែរគឺបងប្រុសក៏សូមផ្ញើជូនដល់ភរិយានិងមិត្តភ័ក្ដិធ្លាប់រៀនជាមួយគ្នានៅវិទ្យាល័យ Stockton ទាំងអស់ចាហើយទី2គឺជាការសំណូមពររបស់លោកនីសាលឿនសូមផ្ញើជូនឧត្តមភរិយានិងមិត្តភ័ក្ដិទាំងអស់ចាហើយទី3គឺជាការសំណូមពររបស់លោកពូតាល់ហើយលោកពូក៏សូមផ្ញើជូនដល់ឧត្តមភរិយានិងមិត្តភ័ក្ដិទាំងអស់ចាហើយទី4ជាសំណូមពររបស់លោកវែងសូមផ្ញើប័ណ្ណចម្រៀងប័ណ្ណនេះដែរជូនដល់ឧត្តមភរិយានិងមិត្តភ័ក្ដិទាំងអស់ក្រន់ស្ដាប់កំសាន្តផងដែរចាហើយទី5គឺជាការសំណូមពររបស់លោកកាំងហើយប័ណ្ណចម្រៀងប័ណ្ណនេះគឺលោកពូកាំងក៏សូមផ្ញើជូនដល់ឧត្តមភរិយានិងមិត្តភ័ក្ដិទាំងអស់ចាហើយទី7គឺជាការសំណូមពររបស់ស្រីនាងរស់នៅទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកចាហើយក៏សូមផ្ញើជូនដល់ឧត្តមស្វាមីរបស់លោកស្រីផងដែរចាហើយទី8នេះដែរគឺជាការសំណូមពររបស់សុភើវីដេអូរស់នៅសៀអាថុលវ៉ាស៊ីនតោនស្តេតផ្ញើជូនអតិថិជននិងផ្ញើជូនដេននីវីដេអូស្ថិតនៅអេសធីប៉ូលចាហើយក៏សូមផ្ញើជូនដល់ខ្មែរសອບស្ថិតនៅអេសធីប៉ូល MN ព្រមទាំងអតិថិជនរបស់លោកទាំងអស់ចាហើយក៏ផ្ញើជូនផ្សារសេរីសោភ័ណស្ថិតនៅឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាហើយក៏ផ្ញើជូនដល់លូរីមីនីម៉ាកេត L13CA ព្រមទាំងអតិថិជនទាំងអស់ក្រុមស្ដាប់កំសាន្ត